ានណាប្រិយមិត្តអ្នកស្ដាប់ ABC តោះជួយ share ទាំងអស់គ្នាណាបងប្អូន share សិនមើលឲ្យយកតន់ងើបពីគេតន់តិចអ្នកខ្លះតន់ងើបពីគេអេយកមិញមកយ៉ាយចាមើលពីណាសុបពីណាស្បីពីណានេះខ្លះមើលចូលភ្លុកទឹកភ្លុកដែរមើលចង់សួរថាដេវីតថារ៉ូស៊ីនិងអ៊ុយក្រែនយ៉ាងណាហើយមានមិនបងនៅបាញ់ទៅបាញ់មកឥឡូវនឹងអត់ងាប់ដោយសារគ្រាប់ឯងងាប់ដោយសារតិចតិចពេកបងអើយតិចពេកណាបងចាតិចឡើងនេះអស់ហើយនឹងសំបីតែរួមភ្នែកក៏ចាញ់តកដែរណាបាទចាឥឡូវយើងមិនបាញ់និយាយឯងយើងនេះអត់មានអីផងនេះឥឡូវធ្លាក់ខ្យល់ល្ងាប៉ះតិចឡើងឬរុឬបាទមានបើកទ្វារប្រិមត្តនិយាយមែនហើយយូអីឯងមានស្អីរួយអើចុះចុះនិយាយថារួយឯងរួយអីរួយយ៉ាងគេបងឯងមានអីរួយអាយរួយតែនិយាយមករួយអត់ហើយរួយរួយចឹងអូរួយហើយរួយចឹងតែគេខ្ញុំរួយខ្លួនចឹងតែពីខ្ពស់វាមកទៀតអូរួយពីខ្ពស់មកទៀតណាពីធំមកទូចឹងពីធំមកទូទៀតបានអីចាណាស្អីគេនោះក៏រួយប្លែកប្លែកហ្នឹងបាទចាប្រិយមិត្តស្ដាប់ណាខ្លះរួយដោយអាយុអ៊ីជួយឆ្លើយតបមកផងណាចាប្រិយមិត្តអាចចូលរួមជាមួយនឹងការ live page អាចារ្យ AABC របស់យើងណាព្រោះថាមកយប់មិញនេះគឺថាញ៉ែដំងហេសំខាន់នេះហ្វេនយើងនេះចាហ្វេនយើងនេះអត់ដេកអត់ពួននេះនេះតាំងពីយប់មកនេះហាហេងអីអស់ទាស់ដំងណាមិនដឹងថាស្រឡាញ់ដល់ថ្នាក់ណាថ្នាក់ណីនេះរូបនេះរូបណាគេមកបងប្អូនទាយមើលនៅកណ្ដាលនេះគឺហ្វេនអាសង់ទីនពេញទីហេចាតើជាអ្នកណាជាអ្នកណាចាពេលមនស្សស្ដាប់ជួយ share ទាំងអស់គ្នាណាចាពេលព្រោះព្រឹត្តិការណ៍ World Cup ឆ្នាំ2022នេះវាអស្ចារ្យខ្លាំងមែនតើសម្រាប់ការរៀបចំនៅក្នុងពហុកីឡាឋានសម្រាប់ប្រទេសហ្គាតាដែលជាម្ចាស់ផ្ទះវាក៏វាជាព្រឹត្តិការណ៍មួយដែលញាក់សាច់ធឺតធឺតចាទាំងពិភពលោកហ្នឹងទាំងពិភពលោកអូមិនធម្មតាឥឡូវយើងមិញដេវីតដេកមកមែនអត់មើលបងមើលបងម៉ោង7ភ្លឹងចង់មកញ៉ាក់សាច់ចឹងដែរអត់បានទៅមើលផងខ្ញុំញ៉ាក់ពេលព្រឹកខ្ញុំមើល highlight មើល highlight យកមកឲ្យតាន់សភាពកាគេមើល highlight ដែរបងប្រុសហើយយកមិញអង្គុយគូតណាហៅពីអីរហូតចាមកសុំការសាយសលេងពីខាងប្រិមត្តមួយសិនចាជម្រាបសួរបាទជម្រាបសួរចាហ្វេនខាងណាអាសង់ទីនឬក៏បរាំងឆ្លើយខ្ញុំហ្វេនបរាំងអូហើយមានអារម្មណ៍មិនដែរសំចិត្តអត់យកមិញស្ដាយដែរស្ដាយទាំងថាយើងតាមរកឃើញ3គ្រាប់ស្មៅហើយណាចាបាទហើយបើយើងនិយាយសាច់បាត់លេងគឺបាល់សង់ទីនសមត្ថភាពគេល្អជាងចាសាកសមណាបងបាទបាល់ប្រាំងគឺគេថាបាល់មានសំណាងណាចាចាចាតែជាអត្តសញ្ញាណនៅបាល់ពេលនឹងទីម្នាក់5គ្រាប់ហ្នឹងអឺខាងប្រាំងក៏ធ្វើទៅបានល្អហើយក៏ប្រកបជាកីឡាករលំដាប់ពិភពលោកមិនគួរណាពេលណាទីបាល់គ្រាប់បាញ់ចាប់ចេញក្រៅគូនទេទុកចិត្តគេចាប់បានតិចចាប់បានណាមែនតាបងចាប់បានតិចបានន័យថាជាបច្ចេកទេសរបស់អ្នកចាំទីអ្នកចាំទីអាបងសង់ហ្នឹងចាគាត់ចេះញាក់ឲ្យនោះគ្នាភ័យទាត់ចេញក្រៅសំណាញ់បាទដល់យើងជាគេហៅថាទឹកខ្សែពយន្តលំដាប់ពិភពលោកខ្សែការពារលំដាប់ពិភពលោកមិនគួរណាទាត់ចេញក្រៅគោលទេណាបាទហើយក៏ជួយការលើកទឹកចិត្តដល់ប្រដាំងដែរព្រោះថាតែមិនរដូវកាលហ្នឹងយើងអត់ធ្វើបានល្អរដូវកាលក្រោយយើងយកជំរើសជាតិយើងណាដែលទាត់បាល់ពេលណាទី30គ្រាប់ដែលមិនចេញសោះណាបាទខ្ញុំទុកចាចាំរាញ់យកហ្នឹងថាក្បាច់ចុងក្រោយចាបងចាបាល់យើងសំណាងយើងក៏មានបាល់យើងស៊ូស្វិតស្វាញក៏មានតែមិនយើងចាញ់ទឹកដៃរបស់គេបន្តិចមែនតែសំណាងយើងល្អក៏តែគឺមកចាញ់ចាញ់បាល់ពេលណាទីនោះដោយសារកីឡាករយើងសុទ្ធអត់បានល្អអញ្ចឹងណាចាចាបងចាជម្រើសយកកីឡាករណាដែលទាត់បានល្អល្អពេលណា
ទីនោះទៅព្រមលេងផងណាចា4ក៏អីគេហៅថាកូនប្រុស10ឆ្នាំចាំសងសឹកក៏មិនតាន់អូពេលណាចាអរគុណច្រើនបងសម្រាប់ការចូលរួមគាំទ្រនេះ Fan ប្រាំងមក Fan សាំង Fan អាចងទៅម្ដងចាហេជប់សិនទុកឲ្យ Fan បាត់មើលសិនមើលហេជួយច្បងណាអានទឹកនេះអត់មានអស់ខ្លាំងឯងមិនតិចមកណាបងហេចាប្រិយម្នាក់ស្ដាប់គិតមើលមើលតាំងពីយប់ដល់ស្មានេះអត់ទាន់បិទភ្នែកអីមកច្បងឯណាចាអេអីចាហត់ទៅទៅហែពៀនទៀតអេទៅទៅហែពៀនមួយបងប្រាក់មីតាមប៉ាត់បាល់យប់មីហ្នឹងបរាំងតាមទាន់រហូតដល់ពេលនឹងទីហ្នឹងជឿថាមកពីខាងម៉ៃសកុនហ្មងមែនតាបារមីហ្មងតារារបីបីហ្នឹងគិតមើលណាបរាំងដាំទឹកពុះពីរបីដងអត់បានមួយស្កោគិតមើលមើល70នាទីដំបងបរាំងត្រូវអាសង់ទិនក្របឡើងចិត្តណារើអរួយមានន័យថាយើងដាំទឹកបុកអំបិលម្ទេសជ្រលក់ហ្នឹងហើយមកមិនស្ងោអីហ្នឹងធៀមហ្នឹងធៀមហ្នឹងទឹកពុះអីទឹកពុះហ្នឹងហើយបាទទឹកពុះហ្នឹងហ្នឹង70នាទីអាសង់ទិនលេងបាល់សុតហ្នឹងអីស្រាប់តែហើយមន់ក៏ហៅទៅបាត់តាមតួនពីសម្បើតួនហ្នឹងហើយដល់អាវគ្គ15នាទីចុងក្រោយនេះអានេះសល់ប្រហែលជា2នាទីចុងក្រោយបិទបញ្ចប់15នាទីសងខាងអាសង់ទិនទៅលើកពៀនណាស្រាំងតាមតនក្របទៀតយេដាំទឹកចោលរហូតជាមិញប៉ុន្តែវាសំចិត្តមែនតើណាអញ្ចឹងបងប្អូនប្រិយមិត្តស្ដាប់ជួយសែហើយមិញហ្វេនប្រាំងចូលហើយមើលហ្វេនអត់សុំហ្វេនអាសង់ទីនម្ដងចាប្រិយមិត្តស្ដាប់អេវីស៊ីចាម្នាក់មួយម៉ាត់មើលព្រោះថាយកមិញបើនិយាយឲ្យមែនតើអ្នកអត់ចេះមើលបាល់មើលអត់ដឹងទេមើលទៅគាត់មានអារម្មណ៍ថាវាធម្មតាធម្មតាទៅតតមកតតមើលអត់ជល់ចាតោះតាអ្នកដែលគាត់ធ្លាប់មើលទៅគាត់ដឹងខ្សែបំរើមិនខ្សែប្រយុទ្ធមិនលេងបែបមិនចឹងទៅគាត់លំបានបានអង្គុយក្អីអត់ជាប់គូតបាទគូតអត់ជាប់ក្អីហើបរហូតចានិយាយទៅខ្ញុំយកមិនដឹកលើក្រែរហូតដល់មកអង្គុយក្អីហ្នឹងលបងស៊ីចាមកព្រិចដូចប៉ិនពៀនហ្មងមុខបាទអានេះសេចក្តីសុបិនក្តីប្រាថ្នាគោលដៅអត់បើគេហៅថាការដាក់ផែនការជីវិតរបស់ក្រុមអាសង់ទីនពពកហោះរបស់យើងនេះចាប្រិយមិត្តអ្នកស្ដាប់ ABC យប់មិញពពកទាត់មួយមន់មន់ណាបាទមន់នឹងចេះហៅមន់ហៅផុតពពករហូតចាមិនធម្មតានេះនេះអ្នកដែលសម្រេចណានៅពាន World Cup សម្រាប់អាសង់ទីនយប់មិញកាឡាក៏ Martinez សម្រាប់ខ្សែគេហៅថាអ្នកចាំទីណាវ័យ30ឆ្នាំទទួលបានស្រោមដៃមាសហើយយកមិនក៏យកស្រោមដៃមាសទៅចង្អុលនៅតំណងវិញវាមកពីមូលហេតុអីមកពីណាដឹងថាហេតុអីបានជាអ្នកចាំទីរបស់អាសង់ទីនយកស្រោមដៃមាសដែលជាពានរបស់គាត់យកទៅញុលតំណងយកយកមិនមិនញុលធម្មតាញុលហ្នឹងញាក់ជាមួយទៀតមិនធម្មតាអញ្ចឹងបើដៃគាត់ខ្លាំងដូចសារខ្លោនហ្នឹងហ្នឹងហើយបងអាហ្នឹងវាជួយដែរជួយវាតង់ចង់បងអាហ្នឹងវាជួយញាក់វាមិនតង់ចង់ឯងជាមួយដៃរបស់គាត់ទៅផ្ទះបាល់ចេញបានធ្វើឲ្យសង្ទិនលើកពៀនយកមិនប្រិមិត្តជួយឆ្លើយតបមកមើលចាអស់ទាស់រមាំងចាអឺបើមែនតើខ្ញុំជឿថាយកមិនសម្រាប់70នាទីដំបូងសម្រាប់តង់ទី1និងតង់ទី2ខ្ញុំជឿថាសឹងតែ 90% ដែលបងប្អូនគិតថាបរាំងប្រហែលជាលក់បាល់ដោយសារបាល់អត់មានសំណាងលេងតតែសោះពលេងនៅមុខហ្គោលខ្លួនឯងហ្នឹងនិយាយរួមទៅសំបីតែបដាទៅដល់មុខហ្គោលអាសង់ទីនក៏អត់បានទៅដែរមានឱកាសដែរនិយាយទៅចាក់សោឡើងជាប់មើងហ្មងហើយតខុយតខុសហើយអត់សមជើងគ្នាអត់ត្រូវដៃត្រូវជើងសោះហ្នឹងហើយវាខ្មាស់ហ្វេនឯងបើអពេកឬក៏មិនអត់ដឹងអត់ដឹងយ៉ាងម៉េចវាដូចមិនមែនបរាំងបាទហ្នឹងហើយបរាំងយើងដឹងហីបងបារាធ្លាប់តែលើកឡើងអាបកាអើងបាល់ហោះពីចង្អាយហ្នឹងហើយស៊ីពីចង្អាយបានចង្អាយរហូតតែថ្ងៃហ្នឹងមិនចឹងមិនដឹងយ៉ាងម៉េចយកមិញហើយដល់ថ្នាក់ដឹងការស៊ីអង់គ្លេសបាល់ប្រាំងល្អណាស់សិតតែពីចង្អាយទាំងអស់
ើយយកមិញមិនគ្រាន់តែលេងអត់បានលេងសោះដូចជាចាក់សោជាប់យ៉ាងមិញហើយបើសិនជាខ្ញុំមិញ90នាទីហើយនៅតែបរាំងលេងរបៀបហ្នឹងសឹងថាម្នាក់ម្នាក់បែកទូទួខ្ទេចបាទតែខ្ញុំមិញវាសំចិត្តសំចិត្តទាំងសងខាងនៅនាទីចុងក្រោយសម្រាប់10នាទីចុងក្រោយនៅក្នុងវងជុំ90នាទីសម្រាប់ការប្រកួតរវាងបរាំងនឹងអាសង់ទីនចាប្រិយមិត្តអ្នកស្ដាប់ពេលវាស៊ីណាហើយជឿថាចាញ់ក៏ចាញ់ដោយមោទនភាពឈ្នះក៏ឈ្នះដោយមោទនភាពដូចគ្នាបើសិនជាស៊ីរបៀបមិនលេងសោះរបស់បរាំងយកមិញឈ្នះដោយអែអែអវិមានអមមានបានស្មើដៃស្មើជើងគ្នាណាខ្ញុំជឿថាកលាករអសង់ទីនក៏អត់អស់ចិត្តដែរហ្នឹងហើយវាអត់សមថាមិនវាដូចកូនក្មេងលេងមួយមនុស្សចាស់បានតែដល់ទៅពេលហើយគ្រាន់ថាអូស្វ័យរអេអឺណាវាចាំនិយាយថាចេះវាមិនធម្មតាត្រង់ថាបរាំងមិនធម្មតាត្រង់ថា10នាទីចុងក្រោយអាចស៊ីពីគ្រាប់ស្មៅជាមួយនឹងអាសង់ទីនវិញបានបើមែនតែនយុមិញសម្រាប់អាសង់ទីនប្រើទាំងអស់អស់ហើយមានអីចិត្តសាស្ត្រល្បិចវិធីសាស្ត្រចិត្តសាស្ត្រផ្លូវចិត្តគឺអាសង់ទីនលេងទាំងអស់គ្រាន់តែបើកក្បាលមកអាសង់ទីនប្រមូលយកមកទម្លាក់ចោលក្នុងសៃវៀនប្រកួតទាំងអស់ពួកយុមិញអាញាកដាផ្លុំកចាយមិនចេះតិចដងកាត់លឿនក៏ច្រើនដែរចាកាត់លឿនក៏ច្រើនដែរគាត់គ្រាន់តែប៉ះមិនតិចដួលហ៎ប៉ះបន្តិចដួលអត់ត្រូវដួលក៏ទៅដួលចេញដែរបានទៅនឹងទីល្បិចកលហ្នឹងឯងចាវាបូករួមគ្នាទាំងអស់យកមិញយុទ្ធសាស្ត្រចិត្តសាស្ត្រផ្លូវចិត្តល្បិចគឺប្រឡែងខ្ទេចទាំងអស់នៅក្នុងការប្រកួតពីព្រោះវាជាក្តីសុបិនរបស់កីឡាករមេស៊ីបានដែលគាត់ជាគេហៅថាដំណាក់កាលចុងក្រោយនៅលើសៃវៀន World Cup បើសិនជាគាត់មិនប្រឹងគាត់គ្មានឱកាសបានអោបពានរង្វាន់មួយនេះទេអញ្ចឹងគាត់ត្រូវតែប្រឹងបើនិយាយមែនតើគេហៅថារត់ដាច់ជើងចោលបាទអត់ខ្វល់ទេបាទឈឺថ្កាត់យ៉ាងម៉េចចាំតែដេកពេតតាមក្រោយបាទអញ្ចឹងគឺឲ្យថ្មិចឲ្យឈ្នះអញ្ចឹងបានជាចាប់ផ្ដើមចូលភ្លាមអាសង់ទីនគ្របយកមកវាអត់មានត្រូវការធ្វើតាមធម្មតាដូចយើងលេងដំបូងយើងមិនត្រូវថ្លឹងគ្នាទៅវិញទៅមករបៀបតេះតេះជើងគ្នាមិនស្ទាបស្ទុំណាតែយំមិញអាសង់ទីនអត់ត្រូវការស្ទាបអីទាំងអស់បាល់ប្រុចមកគឺប្រុចបងមកដាក់រត់ប្រុចយកប្រុចចោលប្រុចយករហូតដល់10នាទីដំបូងប្រហែលអេប្រហែលនាទីដំបូងស៊ីមួយគ្រាប់ហ៎ស៊ីបាល់ពេលនឹងទីដូចជា3ជើងហ្នឹងឯងហ្នឹងឯងនៅក្នុងតង់ទី1ហ្នឹងចានិយាយទៅអញនិយាយបានថាដាច់ជើងចោលអាសង់ទីនគឺស្រែកឃ្លានពានរង្វាន់មួយនេះខ្លាំងបាទព្រោះវាជានិយាយទៅអានេះវាចូលលក្ខណៈជាការលើកពានលើកទី3សម្រាប់អាសង់ទីនតែជាលើកទី1នៅក្នុងជីវិតមេស៊ីដែលត្រូវទទួលហើយជាក្តីប្រាថ្នាចុងក្រោយរបស់គាត់ក៏ដូចជារ៉ូណាល់ដូតែរ៉ូណាល់ដូទៅបាត់ហើយអញ្ចឹងនៅមេស៊ីនេះសម្រាប់ទទួលលទ្ធផលនេះចឹងការស្វត់ស្វាយរបស់គាត់វាស័កសមនឹងទទួលហើយហើយវាមែនតើបើគាត់ចាស់ហើយតែចាញ់ក្មេងក៏វាមិនសមដែរវាមិនសមបើប៉ែកើតមកហ្នឹងមិនអឺក្មេងក្រោយនោះសោះហើយក៏មានឱកាសលើកពានភាសាឲ្យការពីអាយុ19ឆ្នាំអញ្ចឹងទុកជើងនេះឲ្យចាស់លើកម្ដងទៅគេហៅថាពេលវេលាចូលនិវត្តន៍នៅលើសៃវៀន World Cup សម្រាប់មេស៊ីអញ្ចឹងវាស័កសមនឹងទទួលហើយណាចាហើយហ្នឹងនេះមករ៉ូណាល់ដូរត់មិនបានមេស៊ីទៅឌឺទៅឌឺក៏គេកាត់តចូលគ្នាទេណាចាហ្នឹងហើយណាប្រែម្នាក់ស្ដាប់ ABC បង ABC ដល់បាល់ទាត់ច្រើនណាដឹងបាល់ទាត់ច្រើនចាមើលដឹងច្រើនអូនចាបាទនេះប្រិមិត្តយើងព្រោះវាពិភពលោកបើយើងមិនដឹងទៅវាមិនកើតទេអូនចាបងចត្រាក៏តាមបរាំងលក់យកលុយជួយឲ្យក្រែនហ៎លុយអេបែរតែបកែបោះពៀនជួយឲ្យក្រែនណាសម្លាញ់ទៅបើរង្វាន់លេខ1នៅ World Cup 42លានដុល្លារហ្នឹងហើយចាតែបើមែនតើសម្រាប់ពៀនទឹកប្រាក់ប៉ុណ្ណេះមិនសំខាន់ទេសម្រាប់កីឡាករវាឈឺឈឺសម្រាប់ពួកគេតែក្តីសុបិនដែលគេត្រូវការពៀនបើមែនតើឥឡូវមានស៊ីគេហៅថា King ហ្នឹងណាKing ឲ្យណារូបភាពមានណា
ព្រោះពានរង្វាន់សពបែបយ៉ាងមេស៊ីទទួលបានទាំងអស់លើកលែងតែពាន World Cup ដែលមេស៊ីមិនដែលធ្លាប់ទទួលតតែសោះបានមិនដែលឡើងមកបានដល់វគ្គផ្ដាច់ព្រាត់នឹងផងតែជើងនេះគឺឡើងមកហើយហើយក៏បានអោបពានយ៉ាងមោទនភាពហើយនឹងក្បាច់លេងយប់មិញគឺគាត់ប្រឡែងមកទាំងអស់នេះគឺពានរបស់មេស៊ីដែលធ្លាប់ទទួលបានកន្លងមកគឺវាពេញបន្ទប់ដេកទាំងអស់ក៏ទឹកក៏ដីហើយនៅតែពាន World Cup ទេអញ្ចឹងយប់មិញបានអោបទៅហើយអោបយ៉ាងមោទនភាពបំផុតសម្រាប់វ័យរបស់គាត់វាមមហីខ្សែណែមនុស្សយើងប្រៃមនុស្សស្ដាប់អេវីស៊ីនៅពេលដែលយើងមានគោចំហមានផែនការមានប្លង់ធំទៅណាទោះបីជាប្រើប្រាស់ពេលវេលាយូរបន្តិចមែនក៏ប៉ុន្តែវានឹងគង់បានសម្រេចឲ្យតែយើងរស់នៅមានផែនការច្បាស់លាស់ដាក់គោលដៅត្រឹមត្រូវហើយដូចមេស៊ីគាត់ដាក់គោលដៅហ្មងយប់មិញពួកដូចនិយាយអញ្ចឹងគាត់ថាចូលក្នុងតារាងបាល់ទាត់ព្រាមគាត់រត់ដាច់ជើងចោលហ្មងគ្រប់ក្បាច់ម៉ែចែកឲ្យផងគ្រូចែកឲ្យផងគឺប្រើតែអស់ដើម្បីទទួលយកពានរង្វាន់មួយនេះប៉ុន្តែក៏កោតសរសើរសម្រាប់បារាំងដែរមែនតើទៅគឺយប់មិញពិតជាស្វិតស្វាញខ្លាំងហើយវាក៏ជាប្រវត្តិសាស្ត្រដែរដែលស៊ីត្រឹម10នាទីចុងក្រោយទៅដើមបាន2គ្រាប់ស្មើគ្នាជាមួយនឹងអាសង់ទីនមកវិញលះមែនតើប៉ុបមកផ្លែត2ស្មើហ្វែនអាសង់ទីនចង់ភ័យចង់ភ័យអូប្រិមិត្តយើងបាននិយាយមិនស្លោឈាមមិនអេអាសំខាន់15នាទីសងខាងស៊ីមួយបានហើយបុកដាក់មួយមកវិញបានទៀតញ៉េញ៉ាក់សាច់បកគេដែរអានឹងបានហៅថាគូចុងក្រោយយ៉ាងស្វិតស្វាញបំផុតហើយក៏ជាការមោទនភាពដែរសម្រាប់ស្អីគេស្អីអាពេម៉ាម៉ាអមប៉េអមប៉េក៏ជាកីឡាករវ័យក្មេងមួយជាប្រវត្តិសាស្ត្រមួយដែរខ្សែប្រយុទ្ធមួយនេះគឺគេមានហេរ៉ូរបស់គេកាលពីគេនៅក្មេងហ្នឹងហើយចឹងបានចឹងនិយាយថាមនុស្សដែលគាត់មានហេរ៉ូគាត់មានគេហៅថាការសេតហ្គោលមួយក្តីសុបិនមួយគាត់ចង់ទៅតាមអាយដលមួយណាហេរ៉ូមួយណាដាក់គោលដៅច្បាស់ទីបំផុតគេធ្វើបានហើយអាចនឹងធ្វើបានខ្លាំងជាងហេរ៉ូទៀតអាហ្នឹងបានវាគេហៅថា follow បានត្រឹមត្រូវជ្រើសរើសយកហេរ៉ូដែលពូកែដែលល្បីដែលត្រឹមត្រូវក្នុងសង្គមនឹងខ្លាយទៅជាបុគ្គលឆ្នើមនៅពេលក្រោយហើយសំបីតែ style ក៏អត់មានឲ្យចន្លោះចលាគ្នាដែរមានរូបភាពការពីអមប៉េនៅក្មេងក្នុងបន្ទប់របស់គេគឺសិតតែរូបរ៉ូណាល់ដូទាំងហ្នឹងហើយគាត់ស្រឡាញ់មែនតើនេះមិននេះគឺរូបរបស់អមប៉េកីឡាករខ្សែប្រយុទ្ធរបស់បារាំងកាលពីនៅក្មេងក្នុងបន្ទប់គេរបស់គេគឺមានហេរ៉ូរ៉ូណាល់ដូគ្រីស្ទីយ៉ាណូរ៉ូណាល់ដូរបស់ប៉ូទុយហ្គាល់អញ្ចឹងនៅក្នុងហ្នឹងគឺគេបានដាក់ក្តីសុបិនថាថ្ងៃណាមួយគេនឹងដូចហេរ៉ូរបស់គេហើយទីបំផុតអមប៉េធ្វើបានមែនហើយធ្វើលើសពីហេរ៉ូរបស់គេទៅទៀតក្នុងវ័យ19ឆ្នាំ World Cup 4ឆ្នាំមុនគេបានលើកពានរួចហើយទៅហ៎ចា៎ហើយនេះធ្លាប់ថតរូបបានអានេះអញ្ចឹងនិយាយទៅផ្ដាំក្មេងៗចំនួនក្រោយហ្នឹងកូនកាលណាកូនឯងរើសយកហេរ៉ូត្រូវយើងនឹងខ្លាចជាបុគ្គលឆ្នើមបន្តដូចអមប៉េអញ្ចឹងយកមើលអញ្ចឹងណាកុំឲ្យរស់នៅអត់ដឹងថាខ្សែជីវិតខ្លួនឯងធ្វើអីចង់ធ្វើអីខ្លះរកខ្លួនឯងអត់ឃើញអញ្ចឹងមុននឹងបង្កើតនៅភាពជោគជ័យសម្រាប់ខ្លួនឯងត្រូវរកខ្លួនឯងឲ្យឃើញសិនមុននឹងទៅដឹងគេដឹងខ្លួនឯងឲ្យច្បាស់សិនអានេះយើងអាចយកមកធ្វើជាបទពិសោធន៍សម្រាប់ជីវិតទីបំផុតអមប៉េធ្វើបានហើយធ្វើខ្លាំងលុះពីហេរ៉ូរបស់គេទៅទៀតក្នុងវ័យ19ឆ្នាំគេចូលរួមជាកីឡាករប្រកួតជម្រើសជាតិរបស់បារាំងហើយបានលើកពាន World Cup ម្ដងហើយហើយយប់មិញគឺជាបេក្ខភាពមួយដ៏អស្ចារ្យសម្រាប់បារាំងដូចគ្នាដែរដែល MP អាចតាម3គ្រាប់ស្មើជាមួយនឹងអាសង់ទីនបានសម្រាប់រូបគេតំណាក់គុណបាល់ពេលនឹងទី2គ្រាប់ណាហើយនឹងអាមួយគ្រាប់ដែលបាល់មិនធ្លាក់ដល់ដីនេះបាន
បំបែកអកតកម្មបានយ៉ាងល្អបំផុតហើយយកមិញមិនស៊ីហើយនឹងអឹមពេលនេះគឺដណ្ដើមបីជើងមាសគ្នាបាទចាទីបតុងគ្នាទីបតុងគ្នាណាតែទីបំផុតអឹមពេលធ្វើបានធ្វើជើងមាសតែតើសារអឹមពេលយកមិញអត់ខ្វល់ពីវិធានីទៅប្តីប្រាំងឲ្យមកម៉ាត់ទៅអត់មើលមុខមកអត់មើលមុខនិយាយទៅអារម្មណ៍សែតខ្លាំងហ្មងហើយដល់ថ្នាក់វិធានីទៅប្តីរបស់ប្រាំងមកក្រុងចុះទៅអបអរចុះទៅលើកទៅអោបទៅថាបទៅលើកទឹកចិត្តអត់ធំដឹងបាទដើរចេញធ្វើដឹងអត់មានសែតហ្មងនិយាយទៅសែតខ្លាំងចាប្រិមិត្តចាសែតខ្លាំងណាសម្រាប់គេប៉ុន្តែយ៉ាងណាក៏មោទនភាពនិយាយទៅអារម្មណ៍ដែលថាស្រឡាញ់ប្រាំងចង់សង់ចង់ឲ្យអសង្ឃិនឈ្នះពេលឥឡូវវាបានដូចចិត្តហើយការប្រយុទ្ធយប់មិញនេះក៏វាសំតម្លៃសម្រាប់ World Cup រដូវកាលឆ្នាំ2022វាមានរឿងអីដែរវាមានរឿងអស្ចារ្យច្រើនចម្លែកចម្លែកច្រើនហើយក៏ជាប្រវត្តិសាស្ត្រដែរសម្រាប់ Messi ដែលទទួលបានអាវពីស្ដេចបានមកពីស្ដេចស្ដេចព្រោះអត់ដែរមានណានិយាយមែនតើណាអត់ដែរមានកីឡាករដែរគ្រប់រដូវកាលនៃ World Cup ទទួលបានអាវពីខ្សែស្ដេចយកមកពាក់សំខាន់បំពាក់ឲ្យទៀតមកពាក់ឲ្យទៀតមុនពេលលើកពានរង្វាន់ World Cup ឆ្នាំ2022ហ្នឹងបានគេហៅថាជា King ដែរ King វិស័យបាល់ទាត់ហ្នឹងប្រហែលហ្នឹងចាឡើងឡើងហ្នឹងឯងគាត់ទៅហ្នឹងឯងគាត់ខ្ល้ายជា King ហ្នឹងសម្រាប់ក្រេអឺមីស៊ីលចាព្រោះអ្វីៗគាត់បានមកឲ្យពានគ្រប់ផ្នែកនៅឡើយទៅ World Cup ចឹងគឺមិញគាត់បានសម្រេចហើយចឹងការលើកពានរបស់គាត់ហ្នឹងគឺជឿថានៅលើពិភពលោកក៏អបអរសាទរច្រើនស្ដាច់ពេលអោយមិនធម្មតាណាអើលេងណាចាអើស្បែកស្រោបមីហ៎ហើយនេះគឺស្ដាច់ហើយមានប្រធាន FIFA FIFA សម្រាប់ World Cup ហ្នឹងទៀតណាបងប្អូនប្រិយមិត្តអ្នកស្ដាប់ ABC តោះហេងចង់មានប្រសាអីជួយមកដាក់មកប៉ឹកមកទៅតើមានម៉ាបងប្អូនរំភើបញាប់ញ័រគ្នានេះចាហ្វេនអាសង់ទីនផ្កាប់ក្បាលចោលមកនេះចាបាត់ដេកអត់ពួននេះណាចាមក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 អូនេះយកមិញចាក្រុមហ្វេនអាសង់ទីននៅកោះពេជ្រមាននេះដាក់ឲ្យក្បាត់ចោលរបស់អើយងាប់ហើយដាក់កដាក់កៃនេះបានហៅតាហ្វេនមែនណាប្រិមិត្តយើងចាសบายចិត្តអារម្មណ៍ពេលហ្នឹងមិនបានចាំបាច់ត្រូវទៅដោះអាវចេញហាហេងលោកថៃពេលហ្នឹងខួរក្បាលអត់មានបជាអីទេបងខែទៅត្រូវការដោះអាវអាវបើសិនជាហាយបានហាយទៀតតែអត់ចាំហាយមានន័យថាយើងលេងស្រឡាញ់ណា No មានហាយហាយលើកជាដូចម៉ាស៊ីគាត់ Sotoria Madrid ហ្នឹងបងលើកចឹងដូចខ្ញុំលើកតុងជាតិហ្នឹងអូអញ្ចឹងហ៎បានន័យថាអញ្ចឹងអូយសบายវាធ្វើបញ្ជ្រោខ្ញុំគុំយូរហើយ World Cup ខ្ញុំគុំយូរហើយគុំអាម៉េច2006អត់បាន2010អត់បាន2014ឡើងដល់ Final ហើយចាញ់អាឡឺម៉ង់នៅទី100ទៀតអូអញ្ចឹងបានន័យថាអឺហេងហ្នឹងគឺ Fan Argentina តាំងពីកើតងាមកហ្មងខ្ញុំចាំមើលបាល់2014អូចាអ្វីដែលខ្ញុំចង់ខ្ញុំសប្បាយចិត្តជាងគេខ្ញុំទៅធិតទៅធ្វើសម្បើមិនអន្តិចចាំថាខ្ញុំអ្វីដែលខ្ញុំស្រឡាញ់ជាងគេបងគឺបារាំងតលាក់អាសង់ទីនវគ្គ16ក្រុមចុងក្រោយក្នុង2018កាលហ្នឹងបញ្ចប់លទ្ធផលក្នុង4ទល់នឹង3ចាឥឡូវសងសឹកបានហើយបានសម្រេចណោះបានហើយព្រោះឈឺចាប់នោះដើមទៀតបាក់ហើយដណ្ដើមពីពៀនម្ចាស់ដើមអូតើឯងព្រោះការមុនឆ្នាំមុនបារាំងជាម្ចាស់ពៀនត្រូវរក្សាពៀនតែពៀននេះរក្សាមិនបានណារក្សាបានទេចាស្មើបទឹកមុខតែស្អីគេមិនលឺមិនលឺតែធ្វើចិត្តតែឈរចិត្តហេងហ្មងទៅអឺខ្ញុំក៏ចៃខ្ញុំចង់ធ្វើមុខមាត់ហើយនឹងកាយវិការព្រោះហេងឲ្យមើលពេលទៅចូលរួមមួយគាត់គាត់អង្គុយមិនដឹងថាប្រាំងគាត់
តាមក្របទី2ទី3បានពេលវិមុខវិញបងអើយមើលអត់កៅទេព្រោះអីគេមកសួយប៉ែមកហ្នឹងហើយឡើងថាទៅកាក់វាក៏មិនកើតគេអញ្ចឹងណាបើតាមមើលទៅគ្រាន់ណាខាងអាចារ្យស៊ីខាងអាសងទីនតែគេឡើងហេងចេះដល់អាកបអញ្ចេះហ្មងបិញចឹងមកបៃគូខ្លួនមួយទៀតអ្នកឧទាហរណ៍ចាព្រោះពេលហ្នឹងឃើញថាខ្លាចជាងគេហ្នឹងគឺហ្វេនគាំទ្រអាសង្ឃទានច្រើនមែនតើហើយមកនិយាយពីមុខខ្ញុំគឺមានខ្ញុំប្រាំងហ្នឹងហើយមានចុះជាប្រាំងពីរអ្នកមុខខ្ញុំចប់បណ្ដោយគឺតែពីរអ្នកមុខខ្ញុំហ្នឹងហ្នឹងហូគេបាយត្រុកនេះអត់ហ៊ានទេប្រាំងដល់ពេលគាត់បានក្របទី2ទី3ហូកទៅហើយខាងណេះគេអសងទៀតញ៉ស្ងាត់វិញនិយាយទៅយ៉ាងហើយណាវាបានហូទាំងសងខាងទៅមកទៅមកវាសំចិត្តដែរកុំដល់អាចិត្តនិសិទ្ធនីតិដបងដឹងណាមដឹងណីឥឡូវបងសួរមួយថាយកមិញថាបានអ្នកចាំទីរបស់អាសងទីនយកស្រោមដៃមាសទៅញុលនឹងអានឹងទៅអីមិនមានហេតុផលអីគេមានហេតុផលរបស់គាត់តែបើយើងចាក់ស្ដាយយើងគិតមើលទៅគាត់នឹងឌឺដឺដឺសាហាវហ្មងតាំងពីពៀនតាំងពីឆ្នាំកូប៉ាតាំងពីអីមកពេលដែលគេសឹកពេលណានទីអត់ចូលមកឥឡូវគេរាំមិនអត់ចាប់ខ្ញុំចាប់ខ្ញុំគេចាប់ហើយគេចាប់ហើយអមកទៅធ្វើម៉េចអាពេលដែលគាត់សើបាល់ពេលណានទីបានណាហ្នឹងហើយអឺអានេះតែសមបងដឺហ្នឹងមែនមែនលើកទី1ឯម៉ាទីណេសហ្នឹងតាំងពីលេងឲ្យក្លឹបក៏អញ្ចឹងលេងឲ្យជំនឿចិត្តក៏អញ្ចឹងដែរអាហាហើយ2018គាត់គឺជាកីឡាករលេងលីកដំណាប់ទី4នៅប្រទេសអាសង់ទីនបានថាទៀបកម្រិតទៀបមែនតើចា2022ជាកូនដៃជួមុខជួយអាសង់ទីនឈ្នះពាន3ក្នុងពេលតែ1មិនបានឆ្នាំចុងក្រោយហ្នឹងឯងអឺចេះគេសំចិត្តថាគេគេព្រមព្រោះណាគេអញចឹងហ្នឹងមិនមែនខ្លាំងតែដៃហ្នឹងណាអារបស់អញក៏ខ្លាំងដែរញៀសមែនតើណាមើលប្រិមិត្តគាត់ចង់ចូលរួមមកដាក់មកខ្មាច់មកដាក់មកខ្មាច់តាអាឡូជំរាបសួរបួអូនបកាចាប្រកបតែទីយកមិញមុំតាមដានដែរហ្នឹងញ៉ាអូនហ្វេនខាងណាយកហ្វេនបារាំងហ្វេនបារាំងដែរណាបងអូនតោះខ្ញុំហ្វេនហ្វេនសងទីនចាតែយកបារាំងទីផុតខ្ញុំជ្រាងចាតែទៅដល់2ម៉ោងហ៎ចាទៅដល់ទីអញ្ចឹងអ្នកហ្វេនបារាំងគឺជ្រាងណាអូនណាបើគេដាក់លុយណាអត់ទេអត់ទេបើយកមិញគឺស្មើគ្នាអត់មានអ្នកឈ្នះអ្នកចាញ់ទេបើសម្រាប់ការភ្នាល់ហ៎ចាអរគុណច្រើនអូនយាយចឹងមកឃើញបងអាដាមជុំកសលចាគាត់មុនការប្រកួតពេលព្រឹកហ្នឹងឃើញគាត់ផុសនៅក្នុងបណ្ដាញសង្គមដែរមានមកបោះទៅហើយហើយចានៅក្នុងហ្នឹងគាត់និយាយអឺអារម្មណ៍ស្រឡាញ់ដូចបារាំងនិយាយចឹងប្រាប់ថាស្រឡាញ់បារាំងណាក៏ប៉ុន្តែចង់ឲ្យអាសង់ទីនលើកពៀនអានេះអារម្មណ៍របស់ខ្ញុំឯងព្រោះវាស័ក្តិសមនឹងទទួលសម្រាប់មេស៊ីព្រោះគាត់ចំណាយពេលមកជីវិតរបស់គាត់នៅលើការប្រកួត World Cup ហ្នឹងហើយជាក្តីសុបិនចុងក្រោយរបស់គាត់ប៉ុន្តែយ៉ាងម៉េចនេះបងជុំកសាលគាត់ថាចេះមកខាងគឺជាក្រុមស្រែកឃ្លានឆ្លៀនស្រែកឃ្លានពៀនអានេះសម្រាប់អាសង់ទីនគឺមែនអាសង់ទីនជាពិសេសគឺមេស៊ីនឹងផ្ទាល់ហ្មងគឺចង់យ៉ាងមនុស្សចង់បានបាល់ចូលចង់ក្រោយនៅក្នុងការលេងនៅលើសៃវៀន World Cup សម្រាប់មេស៊ីគាត់ត្រូវការដាច់ខាត់គាត់ចង់បានឯមកខាងទៀតគឺជាក្រុមការពារពៀនសម្រាប់បារាំងត្រូវការពារព្រោះគេជាម្ចាស់ពៀនរដូវកាលមុនអញ្ចឹងទាំងពីរក្រុមនេះសុទ្ធតែជាការតាំងចិត្តបដូរផ្ដាច់ដូចគ្នាទាំងអាសង់ទីននិងបារាំងហើយបើនិយាយពីសមត្ថភាពកីឡាករគឺមិនលើសខ្វះគ្នាដែរអាហ្នឹងបងជុំកសាគាត់បង្ហោះនៅក្នុងផេករបស់គាត់ណាគាត់ថានៅមានកត្តាមួយទៀតសម្រាប់កីឡាករទាំងសងខាងគឺកត្តាសំណាងតើក្រុមទាំងពីរនេះក្រុមមួយណានឹងមានសំណាងទទួលពានពិភពលោកដ៏អស្ចារ្យនេះសម្រាប់ខ្ញុំនឹងជុំកសាណាអាដាមគាត់ថាចា
ក្រុមដែលគ្រប់គ្រងហើយជឿជាក់គឺបារាំងហើយដូចនេះក្នុងរាត្រីយើងនឹងតាមដានទាំងអស់គ្នាតើការជួបជុំតើមានការជុំគ្នាអង្គុយមើលការមើលកាន់តែប្រសើរបើបានជុំគ្នាយប់មិញណាចាអញ្ចឹងយើងសម្រេចលទ្ធផលហើយណាមន់កគឺទៅរឆ្នាំបាត់ទៅហើយរីឯពពកគឺហោះហើរលើវេហាហើយណាមានការត្រៀមយន្តហោះសម្រាប់ដឹកកីឡាករទៅអាសង្គមវិញទៀតអូលយមែនតើយន្តហោះនឹងខ្ញុំអត់បានសែវទុកវីដេអូហើយយប់មិញនៅក្នុងរឿងការប្រកួតនឹងវាមានមួយទៀតអ្នកដែលសួរវាមីស៊ីវាមីស៊ីវាមីស៊ីហើយអរគុណមីស៊ីទៅដែលធ្វើឲ្យកីឡាកររបស់អារ៉ាប៊ីសាអូឌីតទទួលបានរស់រោយម្នាក់មកគ្រឿងហ្នឹងហើយមែនដែរបើសិនជាមីស៊ីមិនចាញ់កីឡាករទាំងអស់នោះក៏អត់ទទួលបានរស់រោយដែរអញ្ចឹងអ្នកដែលល្បីក្នុងរឿងហ្នឹងគឺអ្នកដែលពេលមីស៊ីចាញ់អារ៉ាប៊ីសាអូឌីតហើយធ្វើឲ្យកីឡាករទទួលបានរស់រោយម្នាក់មកគ្រឿងគឺស្ដេចមកគេអរគុណអាសង់ទីនណាអរគុណអាសង់ទីនទៅមីស៊ីទៅប៉ុន្តែអ្នកអ្នកណាក៏ចង់សួររមុខអ្នកដែលសួរវាវាមីស៊ីវាមីស៊ីឥឡូវនៅណាព្រោះពេលហ្នឹងឌឺសាហាយទៅហ៎អូឆៃក្នុងកប៉ៅផងឯងកប៉ៃឯណាម៉េចចឹងទៅវាមីស៊ីវាមីស៊ីវាមីស៊ីពេលដែរអាសង់ទីនចាញ់អារ៉ាប៊ីសាអូឌីតយប់មិញជឿអត់ថាអ្នកដែលសួររកីឡាករមីស៊ីនៅពេលដែលចាញ់អារ៉ាប់នោះគាត់មកគ្រប់គ្រងអាសង់ទីនហ្នឹងឯងខ្ញុំជឿដែរបងជឿអត់ខ្ញុំជឿយកមិញគាត់មកកាន់តុងអាសង់ទីនហើយអឺគេឲ្យស៊ីឆែសឆៀឆែឆែអាសង់ទីនគាត់ឲ្យស្រាប់តែមកសម្រេចនៅរដូវកាលចុងក្រោយរបស់មេស៊ី36ឆ្នាំដែលមិនដែលបានប៉ះពៀនតតែសោះហើយឥឡូវនេះប៉ះពៀនបានហើយនៅដំណាក់កាលចុងក្រោយរបស់មេស៊ីចឹងឯណាមេស៊ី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 ណាចា35ឯងបងខ្ញុំជឿថាអាច World Cup ក្រោយអាចប្រហែលជាមិនទេមើលទៅព្រោះគាត់30បើសិនជា World Cup អត់ទេឡើងចូលហើយឡើងបានចូលលេងហើយចាប់ត្រឹមហ្នឹងចាប់ត្រឹមហ្នឹងដោយ Cristiano Ronaldo ចឹងគាត់ថាបើសិនជាអាសង្ទីនត្រូវការអាហ្នឹងគាត់នៅទៅបានតែវាអត់ត្រូវក្នុងការចូលប្រកួត World Cup ឆ្នាំក្រោយទេអត់4ឆ្នាំទៀតទេអាចឯងបងអាចមកពីសម្ដេចគាត់ប៉ះពៀននឹងហើយរួចទៅបានមេស៊ីលើកពានអត់តើអានខមមិនប្រិមិត្តយើងបប្រាយមុនពេលសម្រាប់អន្តិចសិនណាអូយូអ៊ីលេខសួរយូអ៊ីអាយយូអ៊ីយូមិញចុះប្រាប់តោះពីដំបូងហើយតែខ្ញុំចិត្តណែគេមានបារាំងឬអាសង់ទីនក៏មានតែខ្ញុំចិត្តរបស់ខ្ញុំមានតែប្រិមិត្តទេអានឹងសែសម្ដីបោកឯណាបងប្អូនចាស់មកអានខមមិនមកលេងចាស់ពីខាងបងតុំលីម៉ែនក៏ថាបាតតចាប់ហើយខ្ញុំជាអ្នកគ្រប់គ្រងម្នាក់សុំសំណពរឲ្យ ABC បងវ៉ៃមកតាមដាន Miss Universe 2022ថាផ្នែកវីដេអូមក Miss Universe Miss Universe នឹងណាចាហើយពីខាងបងសុងអ៊ីឈៀងក៏ថាខ្ញុំហ្វេនបារាំងសុំសរសើរសេចក្ដីជូអមប៉េអមប៉េចាបងវិបុលអមមែនចាអត់ទេអមប៉េមែននិយាយទៅបើ3ស្មើតាមតាន់អាសង្គមគឺបានដោយសារអមប៉េទាំងអស់ហើយនិយាយទៅគឺការសហការគ្នារបស់ក្រុមបាល់ទាត់បារាំងយុំមិញរៀងស្ទាក់ស្ទើរបន្តិចវាតែយ៉ាងណាគឺនៅតែល្អសម្រាប់ក្រុមកីឡាករមន់កប់នៅតែខ្លាំងតែទីបំផុតនៅតែគេអាចដាំទឹកបោចរួមបានដល់បងវិបុលហើយគាត់ថាហ្វេនបារាំងអស់សេចក្ដីមួយគីឡូហើយបងចាអរគុណច្រើនតែសម្រាប់ខ្ញុំគឺត្រូវចិត្តទាំងសងខាងចង់ឲ្យការប្រកួតនឹងគឺបែបហ្នឹងតែវាសំចិត្តមានន័យថាជើងខ្លាំងនៅតែអាចទប់ទល់គ្នាបានរហូតដល់នាទីចុងក្រោយ
វាសមហើយព្រោះយើងវាចាស់ហើយត្រូវទទួលពៀនហ្នឹងហើយបើក្មេងលើកក៏វាអាម៉ាស់ដែរណាហើយក៏ស័កសមនឹងការរត់ដាច់ជើងចោលរបស់សង្ទីនដែលគាត់ត្រូវទទួលការលើកពៀននេះអរគុណតសូមអនុញ្ញាតទេសម្រាប់នៅម៉ោងក្រោយយើងមានរឿងដែលត្រូវតាមដានជូនទៅកាន់បងប្អូនប្រិយមិត្តដែលគាត់មានបញ្ហាចាំតាមដានស្ដាប់វិទ្យុ ABC ជាបន្តគណៈពេលនេះអនុញ្ញាតសម្រាប់ត្រូវការទៅដោះគោសាប់សិស្សសាលាមួយកេះតម្លៃត្រឹមតែ 86,000 រៀលមានសេវាកម្មដឹកជូនជាទៅដោះគោដែលល្អសម្រាប់ត្រត្រងឆ្អឹងនិងធ្វើឲ្យសុខភាពក្មេងៗមានការលូតលាស់បានល្អសេវាកម្មដឹកជូនលេខទូរស័ព្ទដៃបារា0698818 800កូតចា៎បាទលេខទូរស័ព្ទដេវីតក៏បាន0989323 24